សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ។បាទសូមគោរពនឹងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាអ្នកគាំទ្រម្នាក់ឲ្យវណ្ដាសញ្ញេរួចយកទៅចាក់សាក់តែម្ដងដោយដែលមហាជននិងអ្នកគាំទ្ររបស់កម្ពុជាតារាចម្រៀងរ៉េបលោកវណ្ដាបានដឹងរួចមកហើយថាតារាប្រុសរូបនេះកំពុងតែវាយលុកទីផ្សារចម្រៀងយ៉ាងខ្លាំងមិនថាតែក្នុងប្រទេសកម្ពុជាឬក្រៅប្រទេសនោះទេគឺទទួលបានការស្រឡាញ់ចូលចិត្តនិងគាំទ្រមកកាន់តារារូបនេះជាច្រើនសន្ធឹកសន្ធាប់ហើយមិនត្រឹមតែប៉ុណ្ណោះវណ្ដាក៏ជាតារាវ័យក្មេងដែលទទួលបានការងារធំធំទាំងក្នុងស្រុកនិងក្រៅស្រុកផងដែរតួយ៉ាងដូចជាពេលថ្មីថ្មីនេះវណ្ដាអាចឡើងឆាកតន្ត្រី Rolling Loud ដែលធ្វើឡើងនៅប្រទេសថៃដែលទទួលបានតម្លៃខ្លួនខ្ពស់មែនទែនយ៉ាងណាមិញវណ្ដាបានចូលរួមនៅក្នុងកម្មវិធីមួយទៀតហើយគឺ True Fest ដែលជាកម្មវិធីក្រុមហ៊ុនរបស់ True Money Cambodiaកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2023ដោយឃើញថាមានអ្នកគាំទ្រជាច្រើនបានសម្រុកទៅទស្សនាការប្រគំតន្ត្រីរបស់ Idol នៅក្នុងចិត្តរបស់ពួកគេយ៉ាងច្រើនកុះកជាដើមបន្ទាប់មកក្រោយពេលបញ្ចប់កម្មវិធីតន្ត្រីបានមួយថ្ងៃវណ្ដាក៏ធ្វើកម្មវិធីជួបជាមួយអ្នកគាំទ្រនឹងថែមទាំងចុះហត្ថលេខាដើម្បីទុកជាអនុស្សាវរីយ៍ឲ្យแฟนរបស់លោកទៀតផងដោយឡែកគណៈកំពុងតែចុះហត្ថលេខាជាមួយแฟนនោះមហាជននិងអ្នកគាំទ្ររបស់វណ្ដាមានការចាប់អារម្មណ៍ជាងខ្លាំងទៅលើបរោះ Top Fan ពិតម្នាក់របស់រូបលោកដែលបានឲ្យ Idol ចុះហត្ថលេខានៅលើដៃរបស់ខ្លួនរួចយករូបសញ្ញានោះទៅចាក់សាក់តែម្ដងដើម្បីបញ្ជាក់និងបង្ហាញអំពីទំហំចិត្តរបស់ខ្លួនដែលស្រឡាញ់ចំពោះវណ្ដាហើយរូបលោកហ៊ានលះបង់ស្បែករបស់លោកដើម្បីចាក់សាក់តែម្ដងបាទសូមបញ្ជាក់ផងដែរថាទង្វើបែបនេះរបស់អ្នកគាំទ្រទៅកាន់ Idol ធ្លាប់កើតមានឡើងនៅឯក្រៅប្រទេសដែលមានដូចជាកីឡាករបាល់ទាត់លោក Lionel Messi ដែលធ្លាប់សញ្ញារួចហើយអ្នកគាំទ្រទៅចាក់សាក់ជាប់នឹងស្បែកខ្លួនរបស់ពួកគេតែម្ដងខុសពីនេះក៏មានតារា K-pop មួយចំនួនក៏ត្រូវបានអ្នកគាំទ្របាទធ្វើការចាក់សាក់នៅពេលដែល Idol របស់ពួកគេសញ្ញាលើសាច់របស់ពួកគេស្រស់ស្រស់ងាកមកកាន់វណ្ដាវិញទំនងជាអ្នកគាំទ្ររូបនោះស្រឡាញ់ពេញចិត្តរូបលោកខ្លាំងណាស់ទើបហ៊ានចាក់សាក់ដែលជាប់សញ្ញារបស់ខ្លួននៅក្នុងដៃអស់មួយជីវិតតែម្ដងហើយបើសិនបើពួកគេស្រឡាញ់រមុំទេគឺมันអាចធ្វើទង្វើមួយនេះកើតឡើងបាទដូច្នេះសម្រាប់ព័ត៌មានទី1នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទមានចំណងជើងថាលើកដំបូងលោកករណាពេជ្រទំលាយរឿងជំពាក់លុយគេទាំងយប់តែម្ដងកាលពីយប់ថ្ងៃទី15ខែមិថុនាឆ្នាំ2023តារាចម្រៀងករណាពេជ្របានធ្វើអ្នកគាំទ្រភ្ញាក់ផ្អើលនិងព្រួយបារម្ភដល់រូបលោកយ៉ាងខ្លាំងក្រោយពេលរូបលោកបានបង្ហោះសារមួយទាំងយប់គឺវេលាម៉ោង3ទៀបភ្លឺថាខ្លួនបានជំពាក់លុយគេការបង្ហោះសារនោះធ្វើឲ្យមហាជននឹកស្មានមិនដល់នោះទេក៏ព្រោះតែកន្លងមករូបលោក
មិនធ្លាប់បានបង្ហាប់អំពីបញ្ហាបែបនេះឡើយជាងនេះទៅទៀតនៅពេលកន្លងមកលោកករណាពេជ្រគឺជាបុគ្គលជោគជ័យមួយរូបដែលអាចចាត់ទុកបានថាមានជីវភាពរស់នៅយ៉ាងហ៊ឺហានៅក្នុងរង្វង់សិល្បៈដែលរូបលោកមានផ្ទះសម្បែងច្រើនកន្លែងមានដីច្រើនកន្លែងហើយការចាយវាយរបស់លោកទៅលើសម្លៀកបំពាក់នោះក៏ហំហួនដែរយ៉ាងណាមិញបើតាមអត្ថន័យនៃសារដែលរូបលោកបានបង្ហាញរូបលោកបានបញ្ជាក់ច្បាស់ថានេះគឺជាការជំពាក់បំណុលគេជាលើកទី1ហើយលោកក៏បានសងគេរួចរាល់ហើយដែរលោកករណាពេជ្របានរៀបរាប់ថាចាប់ពីពេលនេះខ្ញុំអស់ចិត្តហើយលើកទី1ដែលខ្ញុំជំពាក់គេខ្ញុំនឹងសងគេវិញជាលុយសុទ្ធលើកពីការបង្ហាញថាខ្លួនជំពាក់លុយគេសារមួយនេះក៏បង្កប់ទៅដោយការអន់ស្រពន់ចិត្តជាមួយនឹងម្ចាស់បំណុលផងដែរទំនងជារូបគេទាលុយមកកាន់លោកខ្លាំងពេកទើបបានជាបង្ហាញសារអន់ចិត្តនៅម៉ោង3ទៀបភ្លឺយ៉ាងដូចនេះគួររំលឹកផងដែរថាលោកករណាពេជ្រចាប់ផ្ដើមធ្លាក់នឹងជីវភាពខ្លាំងបែបនេះក៏ដោយសារតែរូបលោកចំណាយលុយទៅការព្យាបាលលោកឪពុកអស់ច្រើនម៉ឺនដុល្លារហើយក្នុងផងដែររូបលោកបានលក់ផ្ទះជាបន្តបន្ទាប់នឹងដីមួយចំនួនដើម្បីយកលុយទៅព្យាបាលលោកឪពុកដូច្នេះហើយក៏មិនអាចមានជីវភាពធូរធារដូចមុនបានដែរមួយវិញទៀតទំនងជាបញ្ហាផ្នែកសិល្បៈរបស់លោកមិនរលូនដូចមុនដែលឥឡូវនេះលោកករណាពេជ្រមិនសូវមានឆាកតន្ត្រីឡើងច្រៀងដូចពីមុនឡើយបាទសម្រាប់ព័ត៌មានទី2នេះខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី3ក្រុមអត្តបតដែលមានចំណងជើងថាស្រីស្អាតសុខពិសីចង់រៀបការនៅឆ្នាំ2023នេះឬនៅក្នុងឈុតជាកូនក្រមុំដ៏ស្រស់ស្អាតសុខពិសីបានបង្ហាញអារម្មណ៍ឲ្យគេដឹងថារូបនាងចង់ធ្វើជាកូនក្រមុំមែនតើនោះគឺការបោះបង់នៅពាក្យថារកកូនកំឡោះអត់ឃើញគ្រាន់តែតារាសាច់សខ្ចីវិចារបែបនេះអ្នកដាក់សំណើសុំធ្វើជាកូនកំឡោះមែនតើរបស់នាងមិនចេះខ្វះនៅក្នុងនោះមានទាំងអ្នកគាំទ្ររបស់នាងខ្លះក៏ចង់បន្លំធ្វើជាម្ចាស់ចិត្តរបស់នាងដែរតែពិសីរក្សានៅភាពស្ងៀមស្ងាត់ហើយគេជឿជាក់ថានោះគឺគ្រាន់តែជាការធ្វើតេស្តទៅលើអ្នកគ្រប់គ្រងរបស់នាងឬក៏ត្រាម៉ាលេងតែប៉ុណ្ណោះព្រោះបើតាមការពិតនោះពិសីមិនមែនបេះដូងនៅទំនេរឡើយបរិះដែលមានភិរយខ្ពស់ខ្លាយទៅជាស្វាមីរបស់ពិសីគឺនៅតែត្រូវបានគេសន្និដ្ឋានថាជាលោកឡាយសុកចម្រើនដែលជាថកែរបស់សាន់ដេដដែលទើបអ្នកខ្លះនិយាយទៅកាន់សុកពិសីថាកូនកំឡោះឯណាទៀតបើនៅចិត្តនឹងទៅហើយសុកពិសីក្រៅពីជាតារាត្រូវប៉ាន់ខាងស្ពតពាណិជ្ជកម្មរូបនាងក៏តែងតែថតឃោសនាសម្អាងការជារៀងរាល់ឆ្នាំដែរហើយដោយសារតែហាក់បីដូចជាស៊ាំទៅនឹងការក្រងឈុតកូនក្រមុំបែបនេះហើយទើបរូបនាងចង់ប្រើឈុតប្រពៃណីខ្មែរទាំងនោះនៅក្នុងថ្ងៃពិសេសរបស់នាងឲ្យពិតប្រាកដរហូតដល់ពេលខ្លះរូបនាងស្រមៃចង់រៀបការម្នាក់ឯងទៀតផងក្រោយពេលមានការលើកទឹកចិត្តពីអ្នកគាំទ្រថាពេលរូបនាងក្រងឈុតកូនក្រមុំបែបនោះទៅស្អាតដូចជាព្រះនាងប៉ុន្តែគ្មានឈុតមួយណាដែលពិសីនឹងលោកចម្រើនហ៊ានថតរួមគ្នាជាឈុតសម្លៀកបំពាក់កូនកំឡោះកូនក្រមុំនោះទេពោលគឺស្រីស្រស់ថតតែជាមួយនឹងតារាម៉ូដែលប្រុសហើយពេលចប់បែកគ្នារៀងរៀងខ្លួនទៅពិសីធ្លោយមាត់ថាមិនដឹងកូនកំឡោះពិតរបស់នាងនៅឯណាបែបនេះ
សុកពិសីគឺជាតារាលេងសម្រាប់ម្នាក់ដែលគិតដល់ឆ្នាំ2023នេះនៅតែមិនទាន់មានតារាចម្រៀងរូបណាស៊ីដាច់រូបនាងឡើយបើទោះបីជាឆ្នាំនេះនាងមានអាយុ33ឆ្នាំក្តីនាងត្រូវបានគេព្យាករថានឹងបញ្ចប់អាជីពរបស់ខ្លួននៅ Sunday ដូចគ្នាទៅនឹងអោកសគុណកញ្ញានៅហងមាសដែរប៉ុន្តែនៅពេលដែលពិសីក្លាហានហ៊ានដឹកដៃគូស្នេហ៍ចូលរោងការនោះឥទ្ធិពលរបស់នាងនឹងខ្លាំងជាងអោកសគុណកញ្ញាដែលជាប្អូនថ្លៃថកែហងមាសទៅទៀតព្រោះពិសីនឹងត្រូវបានគេហៅថាមេស្រីឬក៏ថកែ Sunday តែម្ដងតែគួរឲ្យស្ដាយក្រោយពេលស្រីស្អាតពិសីបាយធ្លីរឿងស្នេហាជាមួយនឹងលោកចម្រើនជាង10ឆ្នាំមកហើយប៉ុន្តែពេលនេះពួកគេនៅតែមិនហ៊ានបង្ហាញសាស្នេហ៍ជាសាធារណៈនៅឡើយក្រៅពីសុកពិសីតារាដែលសាងស្នេហ៍ដោយមិនបើកចំហនៅឆ្នាំ2023នេះមានដូចជាអ៊ីវ៉ារ៉េតស៊ូសាណាតាន់ច័ន្ទសីមាគង់វងយ៉ាទីនិងថនលក្ខណាជាដើមអ្នកគាំទ្ររងចាំមើលថាតើកូនកំឡោះរបស់ពិសីនឹងហ៊ានចេញមុខឬអត់នៅពេលដែលស្រីស្អាតរូបនេះបាត់មុខកូនកំឡោះរបស់នាងមិនដឹងទៅណាបែបនេះបន្តនេះគឺជាសារបង្ហាញអំពីការចង់រៀបការរបស់សុកពិសីនៅឆ្នាំ2023នេះក៏ប៉ុន្តែពុំទាន់មានអ្នកណាម្នាក់បង្ហាញខ្លួនជាសាធារណៈថានឹងរៀបការជាមួយរូបនាងនោះទេបើតាមដំណឹងយូរឆ្នាំគឺលោកឡាយសុកចម្រើនដែលជាថកែ Sunday មានទំនាក់ទំនងស្នេហាជាមួយនាងយូរឆ្នាំមកហើយប៉ុន្តែអ្នកទាំងពីរមិនមានគម្រោងរៀបការជាមួយគ្នាឡើយបាទអ្វីដែលកាន់តែប្លែកទៀតនោះសុកពិសីនៅពេលនេះវ័យ33ឆ្នាំទៅហើយក៏ប៉ុន្តែមិនទាន់សម្រេចចិត្តរៀបការដែលវ័យមួយនេះអាចនិយាយបានថារៀងជ្រេបន្តិចទៅហើយចំពោះមនុស្សស្រីបាទសម្រាប់ព័ត៌មានទី3ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណរាល់ការតាមដាននិងការចុច Subscribe ចុងក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង